ការផ្ទេរគ្រូខ្ញុំសូមឲ្យមានលក្ខខណ្ឌច្បាស់លាស់ស្រួលបួលបន្តិចរៀងតឹងតិចចុះផ្ទេរបុគ្គលិកសិក្សាបុគ្គលិកអប់រំខ្ញុំអត់ថាទេផ្ទេរនាយករងខ្ញុំអត់ថាទេផ្ទេរនាយកខ្ញុំមិនសូវថាការលក្ខខណ្ឌតែបើផ្ទេរគ្រូខ្ញុំសូមឲ្យមានលក្ខខណ្ឌតិចដើម្បីស្រួលមិនមែនមិនបិទចិត្តទេប៉ុន្តែត្រូវមើលតលរយៈភាពតិចតោះខ្ញុំសូមទោសលោកគ្រូអ្នកគ្រូទូទាំងប្រទេសប៉ុន្តែខ្ញុំក៏ទទួលខុសត្រូវចំពោះឪពុកម្ដាយម្សិលមិញខ្ញុំទៅអង្គុយជួបប្រជាពលរដ្ឋក៏អត់ដឹងជប់ទៅទេតែដល់អង្គុយជួបនៅលើភ្នំនេះនៅលងធំទៅខ្ញុំសួរហើយសួរជាមួយក្រសួងអប់រំថាខ្វះគ្រូអាគារធ្វើបានតែកសាងបានអញ្ចឹងយើងត្រូវរកវិធីគ្រប់ដើម្បីដោះស្រាយនេះយើងអត់ចាំបាច់ទេរហូតដោះគ្រប់ទាំងគ្រូទៅនោះទាំងគ្រូកន្លែងដែរគ្រូដែលគាត់មានគុណវុឌ្ឍិគាត់ចូលនិវត្តន៍អញ្ជើញគាត់ចូលបំពេញតាមការស្ម័គ្រចិត្តរបស់គាត់អាចចូលរួមបង្រៀនជំនាញបានហើយគ្រូដែលមានស្រាប់សូមធ្វើយ៉ាងម៉េចដើម្បីយើងធានាតុល្យភាពនៅក្នុងការទេទៅព្រោះខ្ញុំយើងទទួលខុសត្រូវលោកគ្រូម្នាក់បើបាត់បង់គាត់ស្មើនឹងបាត់បង់គុណភាពសម្រាប់សិស្សរាប់រយរាប់ពាន់ទៀតនៅក្នុងរយៈពេលយូរបាត់បង់នៅសមត្ថភាពលទ្ធភាពរបស់កូនក្មេងច្រើនអ្នកបើគាត់ទៅបាត់ឧទាហរណ៍មានគ្រូ5នាក់សិស្សមួយថ្នាក់តែ40នាក់50នាក់ទេស្រាប់តែលោកគ្រូ2គាត់ផ្ទេរចេញទៅបាត់អញ្ចឹងក្នុងមួយថ្នាក់ត្រូវតឡើងដល់100នាក់ដោយសារខ្វះគ្រូនឹងហើយគុណភាពនៃការអប់រំនោះអញ្ចឹងយើងត្រូវរើសមួយសុខចិត្តថាលោកគ្រូថាឲ្យយើងតាំងពេកចោះប៉ុន្តែយើងមិនអាចឈោះដែលថាសាលាមួយខ្វះគ្រូនោះទេត្រូវធានាធ្វើម៉េចគុណភាពអប់រំត្រូវពង្រឹងបែបនេះបាទហើយលោកគ្រូអ្នកគ្រូដែលទៅកន្លែងណាបានក្របខ័ណ្ឌឬមួយប្រឡងអីសូមនិយាយគ្នាឲ្យច្បាស់ពីដើមទីតែម្ដងបាទសម្រាប់ចិត្តឲ្យច្បាស់កុំតែហេទៅសិនចាំស្ទុំផ្ទេអើយដាក់ដបងទៅណាទៅចាំផ្ទេឡើងមកនិយាយដូចមានរឿងនឹងកើតឡើងអើយដូចខ្ញុំដឹងពីណាមកនេះជាការងារពិតយើងនិយាយលេងសើចប៉ុន្តែអត់ទេឪពុកម្ដាយម្នាក់ដែលកង្វល់ពីកូនសុកចិត្តឲ្យកូនជិះកង់20ជិះម៉ូតូ20គីឡូទៅដោយសារអត់ទៅចង់រៀនតែបើមាននៅកន្លែងអត់បញ្ហានេះហើយគឺជាអ្វីដែលយើងត្រូវដោះស្រាយបាទបញ្ហាដែលយើងជាប់ជួបប្រទះផ្ទាល់មិនមែនថាយើងមិនខិតខំដោះស្រាយទេប៉ុន្តែលបឿននៃកំណើនប្រជាពលរដ្ឋយើងលឿនជាងអ្វីដែលយើងផលិតអញ្ចឹងអ្វីដែលយើងមានត្រូវប្រើប្រាស់អស់លទ្ធភាពកុំចាំធ្លាក់ពីលើមេឃកុំចាំធ្លាក់ក្របខ័ណ្ឌលោកគ្រូថ្មីទៅបានគ្រប់អ្វីដែលមានក្នុងដៃនឹងខិតខំធ្វើទៅហើយបើគ្រូគាត់ស្ម័គ្រចិត្តនៅក្នុងហើយធ្វើគ្រូប្រទេសគាត់នៅក្នុងឯនោះគាត់ស្ម័គ្រចិត្តហើយគ្រាន់តែចាប់ផ្ដើមអត់ទាន់មានគុណវុឌ្ឍិស្រួលយើងរកវិធីច្រកបញ្ចូលគាត់ទៅហើយគុណភាពកម្រិតតាមមួយបាទឧទាហរណ៍គាត់3 4ឆ្នាំពីបរិបទដើម1ឆ្នាំកន្លះឬមួយក៏2ឆ្នាំជាជាង4ឆ្នាំនេះហើយគឺជាអ្វីដែលយើងត្រូវគិតគូរហើយគិតគូរតែម្ដងហើយមិនឲ្យត្រូវគិតគូរឲ្យធ្វើតែម្ដងបាទហើយឲ្យលឿនបាទខ្ញុំចង់បានឲ្យហើយឆ្នាំនេះដើម្បីយើងអនុវត្ត2026តែម្ដងបាទទាំងកុងត្រាទាំងអីនេះថ្មីតែម្ដងបាទកុំចាំយូរបាទហើយបើបានលឿនជាងនំទៀតក៏បានដែរឧទាហរណ៍ខ្ញុំប្រកាសថ្ងៃហ្នឹងកុងត្រាថ្មីចាប់ផ្ដើមពីខែ4ទៅមានទៅស្អីមិនចឹងបាទមានទៅស្អីបាទទៅហ៎ដោយខ្ញុំប្រកាសនៅនេះថ្ងៃ5ខែ10ដើម្បីតឡើងខែ1បានបាត់ណាគ្រូសិស្ស